សារនេះហាគឺថាបើក្បាលវីដេអូមកគឺថាឃើញនៅលើដហ្មងណាបងប្អូនណាអញ្ចេះបានមិនសិតតែឆ្លងដឆ្លងអីយោទៅណាទេបងប្អូនគឺថាទៅលេងកញ្ចេះហ្នឹងណាសាច់នៅលើដណាគឺថាឡើងមក6ជើងហើយចុះតម្រាំតែទៅដកញ្ចេះទៀតមិនដឹងថាម៉ោងប៉ុន្មានទេបើនៅលើដឡើងមក6ជើងហើយទៅហ្នឹងក៏មានការធំដុំអីដែរគឺថាទៅលេងផងទៅមានការអន្ទិញទួយដែរណាបងប្អូនថាទៅដើរលេងអត់មានកូនត្រែនទៅជាមួយគឺថាអត់បានតែម្ដងត្រូវតែយកទៅហើយបើថាយកទៅហើយគឺថាគ្មានស្ងាត់ទេមួយឡានគឺថាឡូឡាតែម្ដងខ្ញុំទៅនឹងគឺថាចំពេលល្អទៀតបងប្អូននិយាយថាគូត្រូវប៉ាន់តែម្ដងទៅចំពេលថ្ងៃលិចនិយាយពីទេសភាពវិញគឺស្អាតតែម្ដងទីមេឃគឺថាឡើងប៉លលឿងខ្ចីតែម្ដងចាអូយឃើញហើយគឺថាឡើងងលងលយតែម្ដងខ្ញុំឃើញគាត់អង្គុយបដាចុចទូរស័ព្ទបដានិយាយពីថានឹកឃើញដល់អាបត់ស្អីគេនេះ អើយខ្ញុំកាំងខ្លួនឯងហ្មងមិនដឹងថាបត់ស្អីបត់ស្អីទេដឹងតែបត់ហ្នឹងព្រោះតែអ្នកច្រៀងវិញគឺថាដូចអត់ព្រោះជាមួយសោះហើយបន្ទាប់ពីយើងថ្មិចបើកថ្មិចបើកមកគឺថាយើងមកដល់ច្រាំងហើយហើយយើងគឺថាចាប់ផ្ដើមឡើងទួលគឺថាទៅតែម្ដងហើយហើយតម្រាំតែទៅដល់កញ្ចេះហ្នឹងគឺថាមេឃឡើងល្ងឹតដល់កយតែសំខាន់នោះគឺថាឡានច្រើនខ្លាំងមែនតើហ្មងបងប្អូនគឺថាឡានច្រើនខុសពីធម្មតាហ្មងដោយសារអីគឺប្រហែលជាអំពូមីងគាត់ទៅសែនអីចឹងណាអញ្ចឹងទៅបានឡានច្រើនហ្មងពេលជិះទៅគឺថាបើកកញ្ចក់ហើយខ្យល់អាកាសធាតុមាត់ទន្លេវិញនិយាយពីត្រជាក់ចិត្តតែម្ដងនិយាយពីថាគាត់ដាក់ភ្លើងមកឡើងឆ្វាចតែម្ដងហើយសំខាន់គឺថាចូលទៅក្រោមនឹងឡើងស្អាតបងបងប្អូនហើយបើសិនជាពុកម៉ែបងប្អូនអត់ដឹងថាចូលឆ្នាំទៅនៅណាទៅលេងណាអីគឺថាអាចមកលេងនៅកញ្ចេះបានបងប្អូននិយាយពីថាអូយស្អាតមែនតើហ្មងហើយសំខាន់គឺថាដាក់ភ្លើងឡើងវែងហ្មងហើយពេលខ្ញុំទៅហ្នឹងគឺថាគេពងតលេងសង្ក្រានទៀតបងប្អូនតែអត់ដឹងថាសង្ក្រានអីគេលេងនៅចិត្តអវិមានឯករាជ្យហើយឥឡូវនេះគឺថាយើងដួសជាស្តាពោអីបងប្អូនអើយហើយកាត់ភ្លងទៀតហើយគឺថាអត់បានសូវថតអីញ៉ៃញ៉ៃអីពុកម៉ែបងប្អូនមើលទេខ្លាចពុកម៉ែបងប្អូនធុញអីអញ្ចឹងណាគ្រាន់តែផឹកឡើងមិនទាន់ទេគឺថាចាប់ផ្ដើមចេញដំណើរទៅដើរលេងទៀតហើយបងប្អូននិយាយពីថាទៅសានេះគឺថាទៅតែពីរនាក់ឯងដោយសារអីមេតាគេត្រូវទៅសែននៅខាងស្រុកកណើតគេបាច់ចូលរឿងមេតាអីច្រើនទេបងប្អូនគឺថាខ្ញុំមកដើរលេងហ្នឹងគឺថាមកលេងកន្លែងនេះបងប្អូនស្គាល់ហើយនៅស្នួលប្រហែលជាស្គាល់ច្បាស់ដូចថ្ងៃហ្មងបើពុកម៉ែបងប្អូនអត់ស្គាល់ខ្ញុំប្រាប់កន្លែងហ្នឹងគឺជាកន្លែង12ធ្នូអីចឹងណាតែជិះមកមើលអញ្ចឹងទេតែបានចុះលេងទេដោយសារអីផ្លូវយើងទៅវិញឆ្ងាយទៅដល់កន្លែងហ្នឹងហើយចិត្តដល់ព្រំដែនទៀតអញ្ចឹងទៅក៏សមាជិកថាជិះទៅមើលព្រំដែនអញ្ចឹងណាហើយជិះហើយក៏ថាឃើញកន្លែងនេះស្អាតពេកគេចូលថតរូបទៅហើយឃើញកន្លែងហ្នឹងគឺថាពងតែល្បីទៀតបងប្អូនទៅគឺថាខ្ញុំទៅកញ្ចេះសាហ្នឹងគឺថាបានដើរលេងច្រើនខ្លាំងមែនតើហ្មងចែកដល់មកដល់កន្លែងនេះគឺថាពងតែអស់ Facebook ឃើញហើយសាប់បដឃើញផ្ទាល់តែម្ដងពេលអញ្ចឹងគឺថាឡើងរំភើបហ្មងណាបងប្អូនហើយគ្រាន់តែយើងឈរអើអញ្ចឹងគឺថាយើងចាប់ផ្ដើមធ្វើដំណើរទៅមុខទៀតហើយនេះគឺជាច្រកព្រំដែនហ្នឹងណាបងប្អូនហើយគ្រាន់តែនិយាយទៅគឺថាគ្រាន់តែបានជិះកាត់ទេគឺថាអត់បានចូលលេងទាំងអស់ហ្មងហើយឥឡូវនេះគឺថាកាត់ប្លង់ទៀតហើយបងប្អូនគឺថានិយាយទៅគឺកាត់ប្លង់ច្រើនមែនតើគឺខ្ញុំមិនសូវបានថតឲ្យពុកម៉ែបងប្អូនមើលទេគឺថាយើងចាប់ផ្ដើមធ្វើដំណើរមកផ្ទះវិញអញ្ចឹងណាបងប្អូនហើយខ្ញុំថតពីរនាក់នេះគឺថាមិនបាច់ឆ្ងល់ទេបងប្អូនគឺគេអង្គុយនិយាយដើមខ្ញុំមិននិយាយអីណាស់ណាទេគឺថានិយាយបែបកំប្លែងកំប្លែងហ្នឹងណាបងប្អូនតែសំខាន់ណាស់គឺថាខ្ជូតខ្លាំងមែនតើហ្មងតែខ្ញុំបើកកញ្ចក់អីគឺថាចេះឲ្យខ្ញុំហើយចេះលើកដៃបាយបាយដាក់ខ្ញុំហើយហៅខ្ញុំឡើងព្រោះព្រោះហ្មងសំខាន់គឺថាហូហើយខ្លាំងមែនតើហ្មងហើយឥឡូវនេះគឺថា vlog យើងចូលមកដល់ទីបញ្ចប់ប៉ុណ្ណាគឺមានប៉ុណ្្នឹងទេហើយអរគុណពុកម៉ែបងប្អូនដែលបានចូលទស្សនាវីដេអូនេះហើយកុំភ្លេចជួយ share ម្នាក់មួយផងណាbye bye.